ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដែលរដ្ឋមូនីកាក៏ច្បាប់បានឲ្យដឹងថាសម្ភារៈសម្រាប់បម្រើឲ្យការបោះឆ្នោតបានទៅដល់គោលដៅហើយអ្នកវិភាគសង្គមលោកកឹមសុខនឹងធ្វើកោតកម្មបងអត់អាហាររយៈពេលមួយសប្តាហ៍ក្រសួងដែនដីនឹងទូទាត់លុយជូនដល់ពលរដ្ឋមួយដេញនៅតាមខេត្តក្រោយចិនច្រានចោលព័ត៌មានរបស់អាមេរិករឿងស្កាត់យន្តហោះក្នុងសមុទ្រចិនខាងត្បូងហ្វីលីពីនធ្លាក់ទៅក្នុងភាពហិង្សាកាន់តែខ្លាំងដែលធ្វើឲ្យជនស៊ីវិលដល់9ន
ការឆ្គាំឆ្គង RFI សម្ភារៈសម្រាប់ប្រើប្រាស់នៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រួមទាំងសន្លឹកឆ្នោតផងត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដឹកជញ្ជូនទៅដល់ការិយាល័យថ្នាក់ឃុំសង្កាត់រួចរាល់ហើយកិច្ចចាប់តាំងពីថ្ងៃទី21ខែឧសភាមកហើយនៅក្នុងការបោះឆ្នោតខាងមុខនេះក៏ច្បាប់ក៏បានត្រៀមឧបត្ថម្ភក៏បានត្រៀមឧទ្ធម្ភភិកិច្ចចំនួន 2 គ្រឿងដើម្បីត្រៀមដឹកជញ្ជូនសម្ភារៈទៅក
ប្រតិបត្តិនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាកូជូបូបានប្រើប្រាស់រថយន្តដើម្បីដឹកជញ្ជូនសម្ភារៈបោះឆ្នោតទៅតាមបណ្ដាខេត្តនានាសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017នេះសម្ភារៈទាំងនោះដែលមានដូចជាសញ្ញាឆ្នោតទឹកខ្មៅត្រាស្ងួតបញ្ជីឈ្មោះបោះឆ្នោតបន្ទប់សង្កាត់និងសម្ភារៈផ្សេងៗទៀតសម្ភារៈទាំងនោះត្រូវបានរក្សាទុកនិងការពារយ៉ាងត្
ដែលបានរៀបចំការបោះឆ្នោតថ្នាក់ស្រុកនៅក្នុងថ្ងៃបោះឆ្នោតនាពេលខាងមុខនេះនេះបើតាមការបញ្ជាក់ពីលោកហងពុធានេះនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត សមាជិកថានៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះក៏ជួបបបបានបង្កើតការិយាល័យបោះឆ្នោតដល់ទៅ 26 ម៉ោងឬ24 ម៉ោងនៅឯប្រលានចន្ទហោះអន្តរជាតិព្រំពេញសូមបញ្ជាក់ឡើងវិញថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី4ខែមិថុនាខាងមុខដោយមានគណៈបញ្ញោបាយចំនួន12ចូលរួម នៅក្នុងពេលកោសនាបោះឆ្នោតជ្រើសកូនប្រសាគុំសង្កាត់សម្រាប់អាណត្តិទី4នេះគណៈបញ្ញោបាយទាំងដល់ពីរបានបង្ហាញអំពីគោលនយោបាយដោះស្រាយបញ្ហាកសិកម្មដើម្បីរកការគ្រប់គ្រងពីប្រជាកសិករដែលឡែកលោកសំវិទូប្រធានអង្គការសិទ្ធិដាក់ដែលជាអង្គការផ្នែកកសិកម្មមួយនៅកម្ពុជាក៏បានលើកឡើងអំពីគោលនយោបាយមួយចំនួនដែលគណៈបញ្ញោបាយគួរតែយកទៅអនុវត្តនៅក្នុងការជួយដោះស្រាយបញ្ហាកសិកម្មរបស់កម្ពុជាសូមជម្រាបសួរប្រសាទរប
ខ្ញុំបានសម្រេចដាក់ពាក្យប្តឹងអាជ្ញាធរខណ្ឌដូនពេញទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរាជធានីភ្នំពេញករណីដែលអាជ្ញាធរបានចុះកាត់ដកស្លាកនៅបកស៊ីកររបស់គណៈបកកាលពីថ្ងៃទី27ខែឧសភាថ្ងៃទី27ខែឧសភាដែលស្ថិតនៅក្នុងថ្ងៃខុសឆ្នាំសម្រាប់គណៈបកប្រឆាំងនេះគឺជាការរំលោភច្បាប់បោះឆ្នោត
លោកកឹមសុខអ្នកវិភាគសង្គមនិងជាអ្នកវិភាគសង្គមនិងយោបាយដែលកំពុងតែជាប់ឃុំនៅក្នុងពន្ធនាគារនឹងធ្វើកតកម្មបងអត់អាហាររយៈពេល 1 សប្តាហ៍តាមរយៈលិខិតសរសេរដែលដៃចុះថ្ងៃទី 23 ខែឧសភានេះលោកកឹមសុខបានបញ្ជាក់ថាការបងអត់អាហាររបស់លោកគឺដើម្បីអង្វរប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតផ្លាស់ប្តូរមេដឹកនាំឃុំសង្កាត់ព្រឿនបញ្ញារីរីកា ការធ្វើកតកម្មមកអនុហាខ្លួនឯងរយៈពេល 1 សប្តាហ៍របស់លោកកឹមសុខនេះចាប់ផ្ដើមពីថ្ងៃច័ន្ទទី 29 ខែឧសភាតទៅនេះបតាមលិខិតរបស់លោកកឹមសុខពីពន្ធនាគារព្រៃសរឆ្លិខិតសរសេរដៃនិងផ្តិតមេដៃដែលផ្ទាល់នៅថ្ងៃទី 28 ខែឧសភានេះចំពោះមុខលោកជួងជងីមេធាវីការពីក្តីរបស់លោកកឹមសុខ តាមរយៈការធ្វើកតកម្មមកអត់អាហារនេះលោកកឹមសុខចង់អង្វរដល់ប្រជាពលរដ្ឋខ្មែរឲ្យទៅបោះឆ្នោតគ្រប់គ្រប់គ្នាលោកសរសេរថាទៅបោះឆ្នោតដើម្បីផ្លាស់ប្តូរឲ្យបាននូវមេដឹកនាំឃុំសង្កាត់ដែលជាមេរោគកុម្មុយនីសម្រាប់សិទ្ធិសេរីភាពប្រជាធិបតេយ្យរបស់ប្រជាពលរដ្ឋក្នុងលោកនេះបើតាមសំណេររបស់លោកកឹមសុខសម្រាប់អ្នកវិភាគរូបនេះការបោះឆ្នោតគឺជាដំណោះស្រាយសន្តិវិធីនៃការផ្លាស់ប្តូរមេដឹកនាំទាំងនៅមូលដ
ក្រុងភ្នំពេញសម្រាប់ឃុំខ្លួនការពីខែកុម្ភៈក្រោយបច្ចុប្បន្ននេះញញុំឲ្យប្រព្រឹត្តបទឧក្រិដ្ឋអាចនិងបរិហាកិច្ចសាធារណៈការឃុំខ្លួននេះធ្វើឡើងតាមម្ដងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងអ្នកវិភាគរូបនេះអំពីការចោទប្រកាន់បកកណ្ដាលថាជាអ្នកនៅពីក្រោយឃាតកម្មរបស់លោកពលរដ្ឋកែមលីលោកជួងជុងងីមេធាវីការពីក្តីរបស់លោកកឹមសុខបានអះអាងប្រាប់វិទ្យុបារាំងថាតុលាការកំពូលក្រុងនឹងបើកសវនកម្មរឿ
ហើយបានបញ្ជាក់ថាអង្គការកម្រងទូតលុយជូនដល់បរតរុននៅអាកាសបុតដេញនៅថ្ងៃទី6មិថុនាខាងមុខក្រុមហ៊ុនមកដល់នឹងពេលនេះបរតកៅសុពីភីរយហើយបានចុះកិច្ចសន្យាលក់បន្ទប់ស្នាក់នៅទៅឲ្យក្រុមហ៊ុនជប៉ុនដែលមានការសម្របសម្រួលពីក្រសួងដែនដីចំនួនសារពីនេះរដ្ឋមន្ត្រីក្រសួងដែនដីនឹងជួបដោះស្រាយបញ្ចប់ជាមួយនឹងបរតនៅថ្ងៃទី30ខែឧសភាអេងគីមហុងរាយការណ៍ ក្រសួងដែនដីជឿជាក់ថាពលរដ្ឋខ្មែរសម័យគ្រួសារដែលមិនព្រមទទួលយកតម្លៃ1,400ដុល្លារក្នុងមួយម៉ែត្រការ៉េនៅពេលនេះគឺពួកគេប្រកាសជាព្រមទទួលយកតម្លៃនេះនៅក្នុងកិច្ចប្រជុំជាមួយលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងដែនដីជាថ្មីទៀតនៅថ្ងៃទី30មិថុនាខាងមុខនេះព្រោះតម្លៃបន្ទប់1,400ដុល្លារនេះគឺជាតម្លៃមួយខ្ពស់ហើយសមស្របជាមួយនឹងស្ថានភាពអាកាសបូឌីងដែលកំពុងចាស់ទ្រុឌទ្រោមស្រាប់នេះបើតាម
ក្រុមហ៊ុនដឹកជញ្ជូនរបស់ពលរដ្ឋផងដែរ សូមបញ្ជាក់ថាតាមរយៈតម្លៃ1400ដុល្លារក្នុងមួយម៉ែត្រការ៉េគឺយ៉ាងហោចណាស់ពលរដ្ឋក្នុងមួយគ្រួសារទទួលបានថវិកាសរុបប្រមាណជា5ទៅ6ម៉ឺនដុល្លារដោយអាស្រ័យទៅលើទំហំបន្ទប់ជាក់ស្ដែងគួររំលឹកថាអគារបូឌីងកសាងឡើងនៅឆ្នាំ1965ជាមួយនឹងអាយុកាលច្រើនបែបនេះក្រសួងដែនដីក្រុងនឹងធ្វើការអភិវឌ្ឍឡើងវិញជាមួយនឹងក្រុមហ៊ុនជប៉ុនអារាកាវ៉ាក្នុងតម្លៃ80លានដុល្លារអាមេរិក ជនសង្ស័យជាប់ពាក់ព័ន្ធនឹងគ្រឿងញៀនចំនួន32នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀននៅតាមខេត្តចំនួន5ផ្អែកតាមរបាយការណ៍នគរបាលជាតិបទល្មើសគ្រឿងញៀន17ករណីត្រូវបានបង្ក្រាបនៅរាជធានីភ្នំពេញព្រះសីហនុកំពតកំពង់ឆ្នាំងនិងសៀមរាបជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនដល់ទៅ7,7333នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀ
อุสาพีเพลง
ទឹកភ្លៀងធ្លាក់ខ្លាំងជាប់ជាប់គ្នានៅក្នុងកម្រិត48មីលីម៉ែត្របានបណ្ដាលឲ្យលំនៅឋានរបស់ប្រជាពលរដ្ឋជាង30600000នាក់និងកំណត់ផ្លូវលំមួយខ្សែប្រវែងជាង100ម៉ែត្រស្ថិតនៅភូមិផ្ទះស្បើឃុំស្ទឹងត្រង់ត្រូវបានជន់លិចក្រសួងនេះក៏បានប្រកាសរួចហើយថាចាប់ពីថ្ងៃទី28ដល់ថ្ងៃទី31ឧសភាទឹកភ្លៀងនឹងបន្តធ្លាក់រីប៉ាយនៅក្នុងកម្រិតច្រើនៅតាមតំបន់មាត់សមុទ្រតំបន់ជួរភ្នំក្រវាញនិងតំ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅថ្ងៃទី 2 ខែធ្នូឆ្នាំ 2022នៅពេលនេះមកប្រាំពីយប់ចិននិងអាមេរិកវិបត្តិនៅសមុទ្រចិនខាងត្បូងនៅតែជាដើមចមនៃភាពតានតឹងរវាងអាមេរិកនិងចិននៅថ្ងៃទី 2ពេលកាលបានឆានចោលពីអាអារបស់ក្រសួងការពារជាតិអាមេរិកដែលថា មានការឧបត្តិហេតុពីនៅលើផ្ទៃអាកាសគឺយន្តហោះល្បាតអាមេរិកត្រូវស្កាត់ដោយយន្តហោះចម្បាំងពីរគឺរបស់ចិននៅលើផ្ទៃនៃដែនដីសមុទ្រចិនខាងត្បូងអ៊ីងសុកមិញជួនព័ត៌មានពិសា កាលពីថ្ងៃសុក្រអ្នកនាំពាក្យក្រសួងការពារជាតិអាមេរិកបានបង្ហាប់ឲ្យដឹងអំពីឧបតហេតុពើប្រទះស្កាត់គ្នានៅលើផ្ទៃអាកាសរវាងយន្តហោះល្បាតអាមេរិកពេលត្រួតអូរយ៉ុងនិងយន្តហោះចម្បាំងចិនជីដប់ពីរគ្រឿងជាឧបតហេតុទី2ដែលកើតឡើងក្នុងរយៈពេលតែ២សប្តាហ៍ប៉ុណ្ណោះឧបតហេតុបែបនេះបានកើតឡើងជាលើកទី1នៅថ្ងៃទី16ឧសភាដោយយន្តហោះយោធាអាមេរិកត្រូវបានស្កាត់ដោយយន្តហោះចិនពីរគ្រឿងដោយគ្មានលក្ខណ
ក៏ប៉ុន្តែអាចបន្តបេសកកម្មល្បាតលើសមុទ្រចិនខាងត្បូងបានដោយគ្មានបញ្ហានេះបើតាមការគូបញ្ជាក់លំអិតរបស់មន្ត្រីបញ្ជាការណ៍ដែលបានអះអាងថាបានបញ្ជូនដំណឹងទៅឲ្យទីក្រុងតេកាំងហើយ ក៏ប៉ុន្តែជាប្រតិកម្មនៅថ្ងៃអាទិត្យនេះក្រសួងការពារជាតិចិនបានច្រានចោលសេចក្តីប្រកាសព័ត៌មានរបស់ ដែលទឹកចិនដោយបានបញ្ជូននាវាយោធាទៅក្បែរតំបន់ប្រជុំកូនកោះមីសឆេវក៏សម្បត្តិនិមិត្តរបស់ពេកាំសកម្មភាពបែបនេះគឺជាទង្វើរំលោភបូរណភាពនិងសន្តិសុខដែលអាចធ្វើឲ្យភាគីទាំងសងខាងត្រូវរងអសន្តិសុខទង្វើរបស់អាមេរិកនេះគឺជាមូលដ្ឋានគ្រឹះនៃបញ្ហាសន្តិសុខយោធាផ្លូវអាកាសនិងផ្លូវទឹករវាងអាមេរិកនិងចិននេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិចិន ចាប់តាំងពីថ្ងៃប្រហ័សកន្លងមកនេះប្រធាននាយកដ្ឋមីវិលលោកអេម៉ានូអែលម៉ាក្រុងបានចាប់ផ្ដើមប្រលូកចូលនៅក្នុងសាយវៀននៃនយោបាយកិច្ចការអន្តរជាតិតាមរយៈជំនួបកម្ពុជាធំៗពីរគឺកិច្ចប្រជុំអង្គការអូតាំងនិងជំនួបកម្ពុជាប្រទេសសេដ្ឋកិច្ចនៅមុខទាំង7នៅក្នុងរយៈពេល4ថ្ងៃនេះលោកម៉ាក្រុងបានជួបជាមួយនឹងមេដឹកនាំធំៗមិនតិចជាង10រូបទេដែលនៅក្នុងនោះមានជាអាតលោកដូណាល់ត្រាំគ្រប់បណ្ដាញព័ត៌មាននិង
ប្រធាននាយកប្រដ័យវ័យក្មេងបំផុតហើយជានាយកទៀតលោកម៉ាក្រុងពុំមានបទពិសោធន៍នៅក្នុងកិច្ចការនយោបាយការបរទេសឡើយបន្តិចទីនេះយើងនឹងមកលម្អិតបូកសរុបអំពីសកម្មភាពបទជំហានលើឆាកអន្តរជាតិលើកទី1របស់លោកប្រធាននាយកប្រដ័យម៉ាក្រុងនៅក្នុងនីតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃរបស់យើងដែលយើងនឹងមានបទអន្តរាគមន៍ពីមុំពិសី កូរ៉េខាងជើងបានធ្វើការសារល្បងនៅថ្ងៃអាទិត្យនេះនៅប្រព័ន្ធថ្មីមួយទៀតសម្រាប់ប្រយុទ្ធប្រឆាំងនឹងខាវមីស៊ីឡាកាក្រោមអធិបតីភាពរបស់ប្រមុខគីមចុងអ៊ុននេះបើតាមប្រភពព័ត៌មានកូរ៉េខាងជើង ក្រុមអ៊ីស្លាមជ្រុលនិយមហ្វីលីពីនដោយយកគំរូតាមពួកជីហាតអ៊ីស្លាមកំពុងប្រយុទ្ធវាយប្រហារទៅលើកងកម្លាំងសន្តិសុខនៅភូមិក្នុងប្រទេសដែលបង្កឲ្យស្លាប់ជនស៊ីវិលដល់9នាក់នេះបើតាមប្រភពព័ត៌មានយោធាហ្វីលីពីនផ្ដល់ឲ្យនៅថ្ងៃអាទិត្យទី23ខែ8ឧសភានេះជាសរុបនៅក្នុងរយៈពេលតែមួយសប្ដាហ៍ការប្រឈមគ្នាបានផ្ដាច់ជីវិតមនុស្សអស់យ៉ាងហោចណាស់85នាក់អ៊ីនសុកមិនជួនព័ត៌មានពិសា អញ្ញាធិបតីហ្វីលីពីនបានប្រកាសនៅថ្ងៃនេះថាសកម្មជនអ៊ីស្លាមជ្រុលនិយមបានសម្លាប់ជនស៊ីវិល19នាក់នៅម៉ារ៉ាវីក្រុងមួយនៃកោះមីនដាណាវដែលមានប្រជាជនរស់នៅជាង20,000នាក់ភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាម
ប្រមាណជាប្រាំបីនាក់ដែលជាបុគ្គលិកធ្វើការក្នុងរោងម៉ាស៊ីនស្រូវនិងជាសិស្សសាលាពេទ្យការប្រយុទ្ធគ្នានៅម៉ារាវីបានផ្ទុះឡើងបន្ទាប់ពីកងកម្លាំងសន្តិសុខជាតិជើងឆាតបានចូលទៅវាយប្រហារកន្លែងលាក់ខ្លួនរបស់មេកោយអង្គការរដ្ឋអ៊ីស្លាមប្រចាំហ្វីលីពីននិងក៏ជាមេដឹកនាំម្នាក់នៃចលនាអាប៊ូសាយ៉ាហ្វឯកទេសខាងចាប់ខ្លួនលោកជាចំណាត់ថ្នូរនិងដែលសហរដ្ឋអាមេរិកហ៊ានចំណាយប្រាក់រង្វាន់ដ
ដែលមានការប្រកាសថាអាវុធបានវាយបករញច្រានកងសន្តិសុខជាតិហើយចូលគ្រប់គ្រងក្រុងដោយលើកទង់ជាតិខ្មែររត់អ៊ីស្លាមព្រមទាំងចាប់ខ្លួនសង្កាត់តលីនិងប្រជាជនរបួនអ្នកជាចំណាប់ឈ្មោះផង អង្គភាសានេះបានរញច្រានឲ្យប្រធានាធិបតីឌូទេរ៉េបង្រួញទស្សនកិច្ចនៅរុស្ស៊ីហើយប្រកាសដាក់តំបន់ភៀសខាំត្បូងក្រុងសំខាន់ទី2របស់ប្រទេសក្នុងច្បាប់អាញាសឹកតាំងតែពីថ្ងៃអង្គារមកនៅថ្ងៃនេះមានការប្រយុទ្ធគ្នាមានសន្ធឹកកាន់តែខ្លាំងដើម្បីបោះសម្អាតពួកជ្រុលនិយមឲ្យអស់ពីក្រុងទាហានហ្វីលីពីនបានទទួលបញ្ជាឲ្យមានការទម្លាក់គ្រាប់បែកលើតំបន់មានផ្ទះសម្បែងប្រជាជនណាដែលគេសង្ស័យថាមានពួកអ៊ីស្លាមជ្
ព្រមទាំងសកម្មជនអ៊ីស្លាមជ្រុលនិយម 51នាក់បានបាត់បង់ជីវិតនៅក្នុងប្រតិបត្តិការនេះប្រជាជនភាគច្រើនបាននាំគ្នារត់ភៀសខ្លួនចាកចេញពីក្រុងបាត់តាមលោកប្រធាននាយកប្រដ័យឌុយតេសទេពួកកាន់អាវុធអ៊ីស្លាមជ្រុលនិយមទាំងអស់នោះគឺជាពួកឧទាមនៃក្រុមមុតដែលភ្ជាប់ខ្លួនទៅនឹងកង្ការរត់អ៊ីស្លាមហើយទទួលការគ្រប់គ្រងពីក្រុមឧក្រិដ្ឋជននៅក្នុងតំបន់ យមជាព័ត៌មានអន្តរជាតិដានីយ៉ាំពីគ្រោះធម្មជាតិនៅប្រទេសស្រីលង្កាក្រុមសង្គ្រោះបន្ទាន់នៅថ្ងៃអាទិត្យនេះកំពុងតែប្រញាប់ប្រញាល់ចែកចាយជំនួយទៅឲ្យប្រជាពលរដ្ឋជាង 50,000នាក់ដែលកំពុងតែរងគ្រោះដោយទឹកជំនន់គឺជាគ្រោះធម្មជាតិដែលអាក្រក់មិនធ្លាប់មាននៅក្នុងប្រទេសមួយនេះជាង1ទសវត្សរ៍មកហើយសូមជម្រាបជូនថាគ្រោះទឹកជំនន់បានអស់បន្លាយតាំងពីថ្ងៃសុក្រហើយបានឆាបឆក់យកជីវិតមនុស្សជាង ជាទីក្រុមលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរយៈពេល៦ម៉ោងរបស់វិទ្យុបារាំងប្រជាអេរ៉ាហ្វីហើយជាបន្តទៅទៀតនេះលោកអ្នកនឹងបានស្ដាប់ដំណឹងគឺជានីតិភាពប្រចាំថ្ងៃដែលរៀបចំដោយហេងឧត្តមនៅថ្ងៃនេះឧត្តមបានសម្ភាសជាមួយនឹងលោកអគ្គរដ្ឋទូតបារាំងហ្សង់ក្លូតវ៉ាន់បឺហ្វក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃមុំពិសេសនឹងលើកឡើងអំពីប្រធានាធិបតីវ័យក្មេងរបស់បារា
ជាប្រចាំថ្ងៃរបស់យើងនៅថ្ងៃអាទិត្យនេះគឺលោកអាក្យរដ្ឋទូតបារាំងហ្សង់ក្លុបវ៉ាន់បឺហ្វដែលនឹងបញ្ចប់អនុកម្មងាររបស់លោកនៅដំណាក់ខាតឧស្សាហភាពនេះនៅក្នុងរយៈពេល3ឆ្នាំលោកបានជួយជំរុញទំនាក់ទំនងទូតកម្ពុជាបារាំងនៅលើផ្លូវវិជ្ជមានហើយក៏មានការពង្រីកជំនួយរបស់បារាំងនៅលើវិស័យអប់រំវប្បធម៌សុខាភិបាលការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចចំពោះទូតបារាំងថ្មីដែលមានដើមកំណើតវៀតណាមលោកហ្សង់
ដែលបានបំរើផលប្រយោជន៍សម្រាប់ទំនាក់ទំនងបារាំងកម្ពុជាតទៅនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងហេវដាំជាមួយនឹងអគ្គរដ្ឋទូតបារាំងលោកហ្សង់ក្លូតប៉ុនបឺស ស្ដាប់វិទ្យុបារាំង Pritika Ondra Chief Prajam Sai.
នៅក្នុងនីតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងត្រជាតិRFI នៅលើថ្ងៃអាទិត្យទី20ប្រាំបីឧសភានេះយើងសូមធ្វើការបូកសរុបអំពីសកម្មភាពបោះជំហាននៅក្នុងកិច្ចការអន្តរជាតិរបស់លោកប្រធានាធិបតីវ៉ៃក្មេងបារាំងតាមរយៈជំនួបកម្ពុជាធំៗពីរនៅរវាងមុនថ្ងៃចុងក្រោយនេះហើយមកពិសីសូមចូលខ្លួនមកលម្អិតជំវិញព័ត៌មាននេះជំរាបសួរពិសីបាទសួស្តីមូនីកា ពិសីបួនថ្ងៃចុងក្រោយនេះលោកម៉ាក្រុងប្រធានាធិបតីវ័យ36ឆ្នាំរបស់បារាំងដែលទើបតែចាប់ឆ្នោតបានចាប់ផ្តើមចូលប្រឡូកនៅក្នុងឆាកនយោបាយអន្តរជាតិតាមរយៈជំនួបកម្ពុជាធំៗពីរថ្ងៃប្រហ័សជំនួបកម្ពុជាអង្គការអូតង់ថ្ងៃសុក្រនិងថ្ងៃសៅរ៍ជំនួបកម្ពុជាក្រុមប្រទេសសេដ្ឋកិច្ចនាំមុខទាំង៧ពិសីតើជំហានដំបូងរបស់លោកម៉ាក្រុងនេះជារួមមានជោគជ័យឬក៏ខ្វះចន្លោះត្រង់ណាដែរ បានមូនីកាជំហានដំបូងលើឆានតរជាតិរបស់លោកប្រធានាធិបតីម៉ាក្រុងត្រូវបានគេតាមដានខ្លាំងណាស់ដោយសារតែទីមួយគឺលោកម៉ាក្រុងជាប្រធានាធិបតីវ័យក្មេងបំផុតរបស់បារាំងហើយបើប្រៀបធៀបជាមួយនឹងមេដឹកនាំប្រទេសមហាអំណាចផ្សេងទៀតក៏លោកម៉ាក្រុងមានអាយុក្មេងជាងគេដែរអាយុទើបតែ39ឆ្នាំអ្នកខ្លះបានទាំងនិយាយសើចចំអកថាគាត់ប្រៀបបានដូចជាកូនក្មេង បាទព្រៀបទៅនឹងអាយុមេដឹកនាំប្រទេសផ្សេងទៀតចំណុចទី2នោះគឺលោកម៉ាក្រុងមិនមានបទពិសោធន៍អ្វីទេក្នុងកិច្ចការនយោបាយអន្តរជាតិអ្នកនយោបាយនិងបណ្ដាញព័ត៌មានបារាំងបានចាប់អារម្មណ៍ខ្លាំងលើចំណុចនេះព្រោះថាគេបារម្ភថាលោកម៉ាក្រុងមិនមានទស្សនវិស័យរួមនឹងវែងឆ្ងាយក្នុងកិច្ចការអន្តរជាតិពេលទៅជួបនាយកជាមួយនឹងមេដឹកនាំធំៗចាស់ខែចាស់ឆ្នាំផ្សេងទៀតដែលគេស្គាល់សំណុំរឿងទាំងអស់នេះយ៉ាងច្បាស់ជានិ
ហើយគឺគេឃើញថាលោកម៉ាក្រុងបានធ្វើប្រកបដោយជោគជ័យគ្មានការឆ្គាំឆ្គងមិនត្រឹមតែមិនបានធ្វើឲ្យមានការរអារអួលទេតែវត្តមានរបស់លោកប្រធានាធិបតីវ័យក្មេងបារាំងបានជំរុញឲ្យកិច្ចប្រជុំធំៗទាំងពីរការប្រជុំសប្តាហ៍នេះមានភាពរហ័សរហួននោះគឺដោយសារតែលោកម៉ាក្រុងជាមនុស្សវ័យក្មេងមានភាពស្វាហាប់រវាងកិច្ចប្រជុំអង្គការអូតង់នៅទីក្រុងប្រូសែលកាលពីថ្ងៃប្រហ័សបន្ទាប់មកជំនួបកម្ពុជាប្រទេសអ្នកមានទាំង 7 อิตาลีในថ្ងៃសុក្រនិងថ្ងៃសៅរ៍លោកម៉ាក្រុងបានជួបមួយទល់មួយជាមួយនឹងមេដឹកនាំធំៗមិនតិចជាង 10នាក់ទេមូនីកាក្នុងនោះមានដូចជាលោកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំលោកនាយករដ្ឋមន្ត្រីជប៉ុនលោកនាយករដ្ឋមន្ត្រីកាណាដាជាដើមក្រៅពីនេះ ក៏នៅមានកិច្ចប្រជុំជាក្រុមការងារការប្រជុំតុកមូលជាមួយនឹងមេដឹកនាំទាំងអស់ផ្សេងទៀតរាល់លើកគេសង្កេតឃើញថាលោកម៉ាក្រុងត្រូវបានមេដឹកនាំប្រទេសផ្សេងទៀតនឹងទទួលរយៈពេលនិយាយឆ្លើយឆ្លងប្រកបដោយការស្មារតីភាពគ្នាមិនមានអ្នកណាចាត់ទុកលោកជាកូនក្មេងឡើយអ្វីដែលពិសេសមួយទៀតនោះមូនីកាគឺលោកប្រធានាធិបតីម៉ាក្រុងនិងលោកនាយករដ្ឋមន្ត្រីកាណាដាបានបង្ហាញពីភាពល្អអូកល្អនឹងគ្នាប្រៀបបាននឹងមិត្តស្និទ្ធស្
ប្រធានាធិបតីដូណាល់ត្រាំក៏ជាលើកមួយដែរក៏ជាលើកទីមួយដែរដែលបានមកជួបថ្នាក់ដឹកនាំធំៗផ្សេងទៀតតើរវាងលោកម៉ាក្រុងនិងលោកដូណាល់ត្រាំនេះម្នាក់ណាបោះជំហានបានជោគជ័យជាងគេពិសី បាទមនីកាបាននិយាយជារួមគឺជោគជ័យដូចគ្នាតែមាននៃខុសគ្នាលោកម៉ាក្រុងបានបោះជំហានដោយជោគជ័យព្រោះដោយគេសង្កេតឃើញពីភាពស្វាហាប់ចង់ជជែកចង់ដោះស្រាយបញ្ហារបស់លោកម៉ាក្រុងភាពរហ័សរហួនស្រស់ស្រាយរាក់ទាក់របស់លោកម៉ាក្រុងបានធ្វើឲ្យមានបរិយាកាសសុខសិទ្ធិនិយមច្រើននៅក្នុងកិច្ចប្រជុំតែចំណែកលោកដូណាល់ត្រាំបានជោគជ័យមួយបែបផ្សេងគឺបានធ្វើឲ្យថ្នាក់ដឹកនាំប្រទេសដទៃឈឺក្បាលនឹងកើតការមងសើបបានដោ
លោកដូណាល់ត្រាំបានធ្វើសន្ទរកថាដែលមានខ្លឹមសារធ្ងន់ធ្ងរស្តីបន្ទោសនឹងគម្រាមដល់ប្រទេសសមាជិកអូតង់រឿងប្រវិភាគទានចំណែកក្នុងការប្រជុំប្រទេសជេ7វិញលោកត្រាំបានយកជើងរីទឹកដោយរៀបរៀងមិនឲ្យមានសេចក្តីថ្លែងការណ៍រួមដែលមានខ្លឹមសារទូលំទូលាយតាក់ទងទៅនឹងបញ្ហាអាកាសធាតុទេលោកត្រាំបានបង្កបញ្ហាដោយបានគម្រាមដកខ្លួនចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីអាកាសធាតុទៀតផងលោកម៉ាក្រុងបានចេញម
ដែលបានជួបជុំគ្នាជាមួយនឹងលោកដូណាល់ត្រាំត្រង់ចំណុចនេះយើងឃើញនឹងភ្នាក់ថាលោកម៉ាក្រុងបានដើរតួចិត្តល្អចេញមុខការពារភពផែនដីទល់នឹងតួចិត្តជាមេជ្រៃគឺលោកដូណាល់ត្រាំមុនបាត់ការប្រជុំលោកដូណាល់ត្រាំបាននិយាយថាលោកនឹងសម្រេចក្នុងពេលមួយសប្តាហ៍ទៀតថាសហរដ្ឋអាមេរិកត្រូវចេញឬមិនចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសកម្មភាពបន្ថែមការលំបាករបស់លោកដូណាល់ត្រាំនេះ
ហើយក្រោយមកទៀតរដ្ឋាភិបាលរបស់លោកត្រាំបានទម្លាយព័ត៌មាននៃការស៊ើបអង្កេតស្ដីពីភេរវកម្មនៅទីក្រុងម៉ាន់ឆេស្ទ័រប្រាប់ទៅអគ្គរដ្ឋទូតរុស្ស៊ីហើយក្រោយមកទៀតរដ្ឋាភិបាលរបស់លោកត្រាំបានទម្លាយព័ត៌មាននៃការស៊ើបអង្កេតស្ដីពីភេរវកម្មនៅទីក្រុងម៉ាន់ឆេស្ទ័រប្រាប់ទៅបណ្ដាញព័ត៌មានអាមេរិកទៀតការនេះបានបង្ករដ្ឋាភិបាលអង់គ្លេសនឹងមានការខឹងសម្បារជាខ្លាំងគឺបញ្ហាទាំងអស់នេះ
ដែលបានរួមចំលោកប្រធានាធិបតីបារាំងគឺលោកម៉ាក្រុងនេះនឹងទទួលស្វាគមន៍លោកប្រធានាធិបតីពូទីននៅឯទីក្រុងប៉ារីសជំនួបនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់នយោបាយការបរទេសបារាំងនិងពិភពលោកមិនថាអញ្ចឹងអ្ហ៎ពិសី បានមកកាន់តំណែងជាប្រធានាធិបតីបារាំងដោយបាននាំមកនៅចរន្តគំនិតថ្មីដែលគេចង់ឃើញបារាំងដើរទូសំខាន់ក្នុងកិច្ចការដឹកនាំសហភាពអឺរ៉ុបរួមទាំងចូលរួមដោះស្រាយកិច្ចការអន្តរជាតិមិនមែនទុកសៃវៀនឲ្យរុស្ស៊ីអន្តរជាតិតែម្នាក់ឯងរវាងរុស្ស៊ីនិងសហភាពអឺរ៉ុបគឺយើងបានដឹងរួចទៅហើយថាវាមានបញ្ហាកម្រិតណាលោកពូទីនធ្លាប់ទាំងបានគ្រប់គ្រងបាយកភាពលោកស្រីម៉ារីលឺពេនក្នុងពេលឃោសនាបោះឆ្នោតរបស់ប្រធាន
ដែលបានជួបប្រទះនឹងលោកដូណាល់ត្រាំ្នែកលោកម៉ាក្រុងវិញគាត់ធ្លាប់បាននិយាយថាលោកមិនទៅស្ងាត់ស្ងែងលើពូទីនដាក់លើក្បាលដោយមនុស្សមួយចំនួនធ្វើទីលោកថាលោកធ្វើទៅមិនរួចដោយសារលោកពូទីននឹងលោក ទៅទៅភាពឃោសនារបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកប្រជាជនកម្ពុជាថ្ងៃនេះដល់ពេលដែលវិទ្យុយើងផ្សាយពីទៅទៅភាពឃោសនារបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកប្រជាជនកម្ពុជាថ្ងៃនេះដល់ពេលដែលវិទ្យុយើងផ្សាយពីទៅទៅភាពឃោសនារបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈប
ដែលបានច្របាច់បញ្ចូលគ្នារវាងគណៈបកចាស់ពីគឺគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សគណៈបកសង្គ្រោះជាតិដែលមានស្លាកសញ្ញាព្រះអាទិត្យអ្នកគ្រប់គ្រងបានស្រែកនៅក្នុងយុទ្ធនាការឃោសនាថាព្រះអាទិត្យបានរះហើយនៅពេលដែលគណៈបកនេះបានដាក់ពង្រាយបេក្ខជនចូលឈ្មោះនៅក្រុមឃុំសង្កាត់ទូទាំងប្រទេសលោកកឹមសុខាប្រធានគណៈបកបានក្លាយជាតួអង្គសំខាន់នៅក្នុងយុទ្ធនាការឃោសនារោគសម្លេងឆ្នោតរយៈពេល14ថ្ងៃនេះ
Thank you.
ยุติธรรมการโฆษณาธรรมระบบคณะปะสังกูจิตคือประดามเจงปีรีทีนีพรมปิ้งในทางไงดับโบกในยุติธรรมการโฆษณาโรคในเชนเอาคือทางไงปีมาภัยอุตสิพีลูกกรรมสุขาบานลางประกาศการวิธีก้นโยบายตามจำนวนระบบคณะปะลูกในโครงการอภิวัตคุ้มสำคัญในเรือเพลย์ทมและมีนตุ้งหกสมัยในจิตตีสนาการคณะปะสังกูจิตบรรดาเมื่อลูกบานลางจีรยุนนำหายขบวนปะสกัดทิ้งตีกรองพนมปิ้ง ขนงการเจ้าร่วมเวอร์สไตรสมรัฐเจ้าร่วมดาวเยาว์นั่งจูร่วมเวียดดำไลรอดการวัดขนงคมสังกัดระบอบปองปองโกลเยาว์ไปอัตเทียบตีปีคือการเลิกกับพวกเจียเพียบนักการอภิวัตจูนประเจียบรอดขนงคมสังกัด เดี๋ยวตั้งให้ค่ะเราเชื่อว่ารถทำไมเราตามตำบลมวยจำนวนเชื่อไปซะตามจนนบก็โดยเจตีกรมมวยจำนวนหลายคือเงินน้ำเมียนปัญหาวัฒนธรรมชีวิตเพียบเรื่องมีนโกนโยบายตีใบตีบูนหนึ่งตีปรามติดแต่ทรงจุ่มเรียบท้าขนมจำนวนโกนโยบายเตียงปรามจำนวนกระบอกคณะปะสังกูจิตสำหรับ การบัญชีนอดกรมประชาคมสังกัดนี้กู้นโยบายเราถาวิกาหาสมมติลุลาเราคุ้มสังกัดสำหรับการอภิวัตนมูลฐานประสิทธิ์กันอ่ะปะนี่ดักน้อมประเทศนู้นเจียเอาไว้มือในเมียนการเจ้าอารมณ์จึงกีลูกกรรมสุขาบานในเยปีจำนวนนี้เดี๋ยวตั้งให้ข้าบ่าวเมียนตามนัดให้เมียนทางการโยมนาเชลัยกาเทมาแล้วบ่าวจังบานกันอ่ะปะสองเชียบบานอาณาจักร ในขนมโกนโยบายระบบครัวหายแขกในเฟซบุ๊กสังกูจิตดักน้อมรีจิรัตน์ทำเบาในชั้นนำปีปอนด์ตะปมไปนี้คือเยอะนึงเราในชักกันเจ้าทัพิกาเชียดจำนวนเชียมาชมกันละเลียนดลาขนมมวยคมขนมมวยแต่ชั้นนำไอ้บานครบคนแต่ละตู้ยางบริจีนะจับการบริจี บ้านในเยปีคณะปะสังกูจิตวิ่งตุ่มเดิมเนี่ยความเท่าระบบวัดมันอาจพลิกบานนุตีคือลูกซอมหนึ่งสี่ลูกซอมหนึ่งสี่ได้บานลีเลนจังปิวเทียนคณะปะสังกูจิตประตูเบจิโลกกำปองสัตว์ในกราวประเทศจังนาก็ได้แต่อัตยกะประเทศคณะปะสังกูจิตรูปนี้บานฝึกการอัมพิวเนียร์ดาวปอร์รอดเอาตัวบอชนาวด์เอาคณะปะสังกูจิตนู่นได้บรรทัดปีตัวโจ๊กเจ้ขนมกาบอชนาวด์คมสังกัดขนมชนามปีปอนด์ดับประปีนี้คณะปะสังกูจิต หนึ่งจับปลาลูกกาเปียสุดหนึ่งปุ่งเรื่องอำนาจระบบประเทศบรัฐเพื่อเอาละทิประเทศตะปไตยเมียนลักษณะรั้วระเบิดในมูลฐานคือในตามภูมิคุ้มสังกัดดีมวยในมวยตูเตียงประเทศเทียมส้มอมพิวเนียวอ้อยบองปอนจรมจิตหนึ่งขมวยขมวยยูเวจุนยูเวเต้บอชนาวด์อ้อยคณะปะสังกูจิตดามใบสมรัยโกลบำนองระบบยืนแต่ออกเนี่ยสกามาเพียบโฆษณาดังหายปะสังกูจิตตามคาดประบาลกีมือคืนถ้าดึกนอมดอยโปรเทียนคณะปะ แต่ขณะปะนี้ก็บานบานใจกรมการนิโต้เจ้าโฆษณาใจขตบานตามภูมิตามคุมกรุบเฉลาะละหอนุได้จำนายลูกกรรมสกัดเจงปีโฆษณาปีเดทนีพรุ่งปิ้งลูกบานทัวร์ดำนาตึกขายกัมโปดขายกระเกลขายแปรเสหนุขายกอกกงปูซานอดอมินเจย์ซิมรีบจิดามหายในทางไหนตีมาเพย์ปรามปีอุสุพี ตามกลุ่มรุ่งลูกกรรมสุขาหนึ่งจบโฆษณาในมาภัยปรามขาดกล้องตุกยังประเทศก็ปัญไตไปนี้สำเร็จในระบบลูกบานสอในเยี่ยสำเร็จเจงกระหอยแต่นี่จีปัญหาธรรมดาในสกปรกเพียบในปีเดือนมีนาในเยี่ยหนึ่งสายเจริญนุกกรรมจุนสกันนรีนำปัญญาประวัติลงท้ายกับปุ่มทำเดบัตพลังลักกะเอาช้ำประกาศนาช้ำไล่ชุนในสารโยบาย ระบบคณะปะสมบูรณ์เพื่อการวินิจฉัยเพื่อการสำรักแต่ไม่อันเชิญต่อวัฒนาเชื่อเรื่องเมตตาความคงสังกัดเดือดไร้ที่ปูนไร้นิจนาชนะปีปานตับประพันธ์เลย
ការពីការរៀបចំពិធីដង្ហែក្បួនធំៗដែលមានអ្នកគ្រប់គ្រងមួយកន្លែងមួយកន្លែងមានចំនួនរាប់ពាន់អ្នកនោះគណៈបកនេះក៏បានបែងចែកក្រុមតូចៗចុះផ្ទាល់តាមផ្លូវលំផ្លូវធំផ្លូវតូចដើម្បីជំរុញសារនយោបាយដល់ប្រជារដ្ឋនោះដែរនៅរាជធានីភ្នំពេញគណៈបកនេះបានប្រើរំមកកងបីដែលបានតុបតែងដោយទង់ជាតិទង់បកចុះចាក់មីក្រូបំពងសម្លេងឲ្យប្រជារដ្ឋបានលើកពីសារនយោបាយរបស់បកខ្លួននៅក្នុងសង្កាត់បង្កក់ទី1សមាជិក ចូលឈ្មោះក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិបានដើរចងបដាផ្ញើសារឲ្យបរិវត្តម្ចាស់ឆ្នោតបានដឹងខ្ញុំបាទចុះហត់ខាត់បានជូនប្រជាពលរដ្ឋហើយបានប្រាប់ប្រជាពលរដ្ឋថាខ្ញុំណាគណៈបកសង្គ្រោះជាតិបានលេខមួយក្នុងភូមិរបស់ខ្ញុំបាទក្រុមឃោសនាតាមរមាក់កង3របស់គណៈបកសង្គ្រោះជាតិនិយាយថាបរិវត្តបានស្វាគមន៍ក្រុមគាត់ហើយមានបរិវត្តខ្លះផ្ដល់ទឹកផ្ដល់ភេសជ្ជៈឲ្យទៀតផង ក៏ប៉ុន្តែខាងអាជ្ញាធរដូចជារៀងរឹតត្បិតអាជ្ញាធរនិងគណៈកម្មាធិការជាតិរៀបចំការបិទឆ្នោតដូចជាមានការរឹតត្បិតចំពោះការចងបដាការបិទស្លាកសញ្ញារបស់គណៈបកសង្គ្រោះជាតិនៅតាមទីសាធារណៈបងប្អូនឥឡូវគាត់យល់ដឹងច្រើនបាទលើក្នុងយល់ដឹងពីអីយល់ដឹងពីបញ្ហាថាគណៈបកណាអាណត្តិធ្វើអឬគណៈធ្វើអាក្រក់បាទហើយបងពន្យល់អីខ្លះតែគាត់បែបនេះខ្ញុំបាទពន្យល់បញ្ហា เล็กมวยนั่งเล็กปีบาทแปดตัดคือเล็กมวยบาทอ๋อในโครงการนั่งเล็กมวยบาทก้อนสบายจะเจริญนะเยาวราชช่วยโดยจะกระโดดเจ็บตะโกรเจ็บปลายดูตักซับไอ้รอยยืนอย่างนั้นเอานะสวยบังบัดตามบุกเตะบัดตามยังไงเนี่ยโทรเออเก่งกับเรียมนายเอาในยืนไงนี่จองรู้อะไรจะเอาบอกเจ๋งก็ยังจองรู้ที่เอาที่ประกันยังยังบอกเจ๋งได้ไม่บังไม่บังจะเออแกนายยังจองกูเพลิงเอาในเกมเอาจองเทียบปัดไม่กลายเนี่ยเอาไปกลายเนี่ยเกมเอายังจองแล้วยังรู้จังอ๋อยังมันเอาเมียนปัญห
ជាមួយនឹងលោកដូណាត្រាំ នៅត្រង់ខាងកើតមុខព្រះបរមរាជវាំងវិញម្ដងនៅនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ សមគុណសិស្សថាតែបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីការនិងសហការីវិទ្យុបារាំងទាំងអស់សមគុណនិងសូមជម្រាបលា